Oppo Reno10 series អ្នកជំនាញ portrait នៅក្នុងដៃរបស់អ្នកជាមួយកាមេរ៉ា telephoto 32 megapixel បំពាក់បច្ចេកវិទ្យា 2x optical zoom ធ្វើឲ្យរូបភាព portrait របស់អ្នកកាន់តែលេចធ្លោជារូបភាពទៅជាអនុស្សាវរីយ៍ដ៏អស្ចារ្យ Oppo Reno10 series អ្នកជំនាញ portrait